ឥឡូវនឹងខ្ញុំដូរវិធីសាស្ត្រមកថែមនេះទៀតមួយឈ្មោះនេះសិតបានសម្ភារមកមិនមែនប្រឡងទេប្រឡងដែរប្រឡងទេ2020សិក្សាអត់ប្រឡងទេហ្នឹងហើយចឹងបានថាមិន2020អត់ប្រឡងទេសម្ភារដោយសារពេលហ្នឹងវាមានបញ្ហាកូវីដទេ កូវីដដល់ខ្ញុំសម្រេចឲ្យតាមសំណើ មកថាបើប្រឡងវាជុំគ្នាទៅបបាក់ឆ្លងកូវីដចុះឡើង អញ្ចឹង គឺយើងឲ្យសម្ភារ ប៉ុន្តែ មកដល់លើនេះ យើងចាត់ទុកថាការសម្ភារ វាមានប្រយោជន៍ជាង ណា វាមានប្រសិទ្ធភាពជាង សម្រាប់ ការជ្រើសរើស មន្ត្រីនគរបាលប៉ុស នៅនឹងកន្លែង គឺការនៅនឹងភូមិនៅនឹងឃុំកំណើតខ្ញុំនិយាយភូមិព្រោះប៉ុស្តិ៍ប៉ូលីសវាមានវិសាលភាពក្នុងឃុំមិនអញ្ចឹងអញ្ចឹងគឺយើងមិនបាច់ខ្ញុំមិនបាច់ខ្ញុំស្នើថាមិនបាច់ឲ្យប្រឡងទេបានណែនាំហើយក្រសួងបាននាំថាមិនបាច់ប្រឡងទេប៉ុន្តែគឺសម្ភារហើយអ្នកទទួលបន្ទុកសម្ភារនឹងណាគឺមេឃុំ ហើយនឹងមេប៉ុះប៉លីសអ្នកសម្ភារទៅតាមសំណួរដែលនាយកដ្ឋានបុគ្គលិករបស់ក្រសួងបានដាក់ឲ្យហើយសម្ភារកូនចៅប្រជាពលរដ្ឋនៅក្នុងឃុំនោះអមមកដល់ឃុំឡុងវិលកំពង់ព្រៀងកំពង់ព្រះ បានប្រមាណក្របខណ្ឌតែគេថែមឲ្យ2មិនអាចទៅប្រឡងទេហើយទៅប្រឡងឯណានោះមិនដឹងបានពីណាទេជាប់អញ្ចឹងហើយរើសកូនចៅវិជិជនដែលនៅក្នុងភូមិនឹងតែម្ដងនៅក្នុងឃុំនឹងតែម្ដងហ្នឹងពីអ្នកហ្នឹងបើណាតម្រង់ដែរជាវាងដល់ពេលហ្នឹងជ្រើសរើសកូនឯងក្មួយឯងនឹងរឿងទៅទៀតទេវាអត់អីទេគាត់ថាឲ្យតែមានសមត្ថភាពគ្រប់លក្ខណៈសម្បត្តិបាទ ហើយយកទៅធ្វើតេស្តអីគឺតេស្តសុខភាពសំខាន់គឺទឹកនោមបើមានសារធាតុញៀនដាច់ខាតមិនឲ្យចូលនគរបាលទេដាច់ខាតមិនឲ្យចូលទេអញ្ចឹងមិនមែនសុភាពចាប់ឲ្យរួចខ្លួនទេទៅពិនិត្យសុខភាព ហើយធ្វើតេស្តទឹកនោមក្នុងនោះសុខភាពទឹកនោមនោះក៏សុខភាពដែរនេះឲ្យបញ្ហាអញ្ញាត្រឹងប៉ុន្តែវាស្រួលយើងរើសទៅនៅបានហើយតែបើមិនបានមួយហ្នឹងអូម៉ាថាតេស្តទៅវាមានបញ្ហាសុខភាពបេះដូងឬមួយក៏ស្អីយ៉ាងជំងឺរ៉ាំរ៉ៃអីមួយយ៉ាងទៅគាត់និយាយការល្អនិយាយការល្អមុនសុភីហ្នឹងឬក៏សុភីចាប់ឲ្យភ្លាមហ្នឹងពិនិត្យសុខភាពនៅហ្នឹងពេទ្យវេជ្ជអោយ ហើយអ្នកក្រោយមកធ្វើតេស្តទឹកនោមអីទៅពួកកាលណាពាក់ព័ន្ធគ្រឿងញៀនអូម៉ាយើងប្រក្រាបគ្រឿងញៀនមិនបើប៉លីសជក់គ្រឿងញៀនដែរមិនចឹងតើប្រក្រាបគ្រឿងញៀនមិនបើជក់រស់គ្រឿងនៅប៉លីសរស់ស៊ីគ្រឿងញៀនដែរអានេះបញ្ហាចឹងហើយយើងដាច់ខាតទៅតែធ្វើឲ្យបានច្បាស់លាស់ហើយនឹងធានាឲ្យដល់ផ្ទៃចេញផ្ទៃចេញ អត់មានអ្នកណាមានសិទ្ធក្រៅពីរដ្ឋមន្ត្រីទេមានតែរដ្ឋមន្ត្រីមហាផ្ទៃទេមានសិទ្ធឲ្យផ្ទេនគរបាលប៉ោះប៉ោះចេញបាទក្រៅនឹងអត់មានហើយក៏គ្មានហេតុផលនឹងផ្ទេពីព្រោះគាត់មានកម្លាំងនឹងអញ្ចឹងវាស្រួលវាស្រួលថាឪពុកម្ដាយក៏នៅនឹងឬក៏ថាប្រពន្ធកូនក៏នៅនឹងផ្ទះសម្បែងនៅនឹងវាជិតកន្លែងធ្វើការព្រឹកល្ងាចអាចឈ្ងោកបានមិនអញ្ចឹង ហើយយើងក្តាប់បានភូមិសាស្ត្រចិត្តសាស្ត្រប្រជាពលរដ្ឋនៅក្នុងឃុំរបស់យើងនោះស្រាប់អញ្ចឹងវាងាយទាំងអស់តែបើយកពីពេញមកវាអត់នៅទេកុំនិយាយពេញយកទៅពោសាត់មកដាក់បាត់ដបងឬយកពីប៉ៃលិនមកដាក់បាត់ដបងយកបាត់ដបងដាក់ប៉ៃលិនអត់នៅទេមិនថាតែថ្ងៃសៅរ៍ថ្ងៃអាទិត្យទេតែម្សួលគឺថាអវត្តមានថ្ងៃធ្វើការថែមទៀតផងអញ្ចឹងហើយគឺយើងនឹងធ្វើការកែតម្រង់